នេះជាសកម្មភាពយ៉ាព្រះសង្ឃវត្តកែវសោមនីយកអង្គរមីត្រីខហើយនឹងវត្ថុផ្សេងៗទៀតសម្រាប់ប្រើប្រាស់ជូនដល់ញាតិញោមដែលខ្វះខាតដូចញោមវីដេអូខាងដើមនេះជាដើមអញ្ចឹងក៏អត់មានកូនមានអីទេរស់នៅតែឯងដោយផ្ទះតូចមួយហើយញាតិញោមផ្សេងទៀតដែលក៏មានការខ្វះខាតយ៉ាងទៅក៏ព្រះសង្ឃគ្រប់ព្រះអង្គមានកនេះគឺបានមកពីរដូវចូលឆ្នាំអញ្ចឹងក៏បានធ្វើទានជាបន្តចានឆ្នាំមីហើយព្រមទាំងបច្ច័យមានការចូលរួមពីញោមឧបាសិកាសុខាផងដែរហើយបានចូលរួមចំណែកក្នុងការធ្វើទានចំពោះញាតិញោមទាំង8គ្រួសារគឺគ្រួសារខ្លះក៏អត់បានថតដែរញោមថតបានតែ6គ្រួសារទេតែ5គ្រួសារទេក្នុងវីដេអូមួយនេះ3គ្រួសារទេក៏មិនបានទៅថតសកម្មភាពវិញដែរយ៉ាងញាតិញោមទាំងអស់ជាថ្លាអនុមោទនាហើយនៅមានញាតិញោមមួយចំនួនទៀតដែលក៏អត់មានកូននៅខ្វះខាតហើយលោបន្តបន្តទៀតមានឱកាសបានធ្វើចំពោះពួកគាត់ដែលអាចធ្វើទៅបាន